អ៊ុយក្រែនបណ្ដេញមេបញ្ជាការជាន់ខ្ពស់ម្នាក់ទៀតក្នុងរង្វង់ពេលមានសង្គ្រាមប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានធ្វើទស្សនកិច្ចមួយស្កាត់ស្ងាត់ទៅកាន់ខេត្ត Donetsk ភាគខាងកើតអ៊ុយក្រែនដើម្បីពង្រឹងទឹកចិត្តប្រយុទ្ធរបស់កងទ័ពក្នុងរង្វង់ពេលការវាយលុកដ៏ខ្លាំងក្លារបស់រុស្ស៊ីកំពុងកើតមាននៅទីនោះដំណើររបស់លោក Zelensky នៅក្នុងក្រុង Pokrov បានធ្វើជាមួយអាដាមស្នេហ៍ឯក Andriy Natov ដែលទើបត្រូវបានតែងតាំងជាមេបញ្ជាការថ្មីដែលទទួលខុសត្រូវលើការប្រយុទ្ធនៅក្នុងខេត្ត Donetsk ខេត្ត Donetsk គឺជាខេត្តមួយដែលមានការប្រយុទ្ធកំពុងតែស្ថិតក្នុងដំណាក់កាលស៊ីសាច់ហត់ឈាមដោយរុស្ស៊ីកំពុងបង្កើនការវាយសម្រុកដើម្បីគ្រប់គ្រងយកទឹកដីក្នុងខេត្តនេះទាំងស្រុងក្រោយការប្រកាសកាត់យកខេត្តភាគខាងកើតមួយនេះជាមួយនឹងបណ្ដាខេត្ត3ដតីទៀតខេត្ត3ដតីទៀតដែលរុស្ស៊ីបានប្រកាសជាខេត្តរណបគឺខេត្ត Luhansk ខេត្ត Zaporizhia និងខេត្ត Kherson តំបន់មួយចំនួននៅខេត្ត Donetsk ទោះជាយ៉ាងណាក៏ដោយនៅមិនទាន់បានคลายជាទឹកដីដែលរុស្ស៊ីបានកាន់កាប់អស់ទាំងស្រុងនៅឡើយទេគណៈអ៊ុយក្រែនដែលកំពុងបន្តកាន់កាប់ចំណែកទឹកដីភាគតិចបានបង្កើនការវាយប្រហាររបស់ខ្លួនតបទៅវិញដើម្បីដណ្ដើមយកទឹកដីដែលរុស្ស៊ីបានចូលគ្រប់គ្រងក្រោយសង្គ្រាមផ្ទុះឡើងនៅថ្ងៃទី24កុម្ភៈឆ្នាំ2022អ៊ុយក្រែនបានផ្លាស់ប្ដូរមេបញ្ជាការថ្មីនៅ Donetsk ឧត្តមស្នេហ៍ឯក Andriy Natov ទើបត្រូវបានជំនួសតំណែងឧត្តមស្នេហ៍ឯក Yuri Sodol នាវេលាថ្មីៗនេះក្រោយមានការចោទប្រកាន់ជាសាធារណៈថាឧត្តមស្នេហ៍ឯកអ៊ុយក្រែន Yuri Sodol នោះបានធ្វើឲ្យកម្លាំងទាហានរងគ្រោះថ្នាក់យ៉ាងខ្លាំងក្លានិងក៏មានការចោទទៀតថាឧត្តមស្នេហ៍អ៊ុយក្រែនរូបនោះទៀតគឺជាមេទ័ពដែលគ្មានសមត្ថភាពលោក Zelensky ទើបបានប្រកាសការផ្លាស់ប្ដូរនេះកាលពីយប់ថ្ងៃច័ន្ទទី24មិថុនាកន្លងមកដោយលោកមិនមានការធ្វើអត្ថាធិប្បាយពន្យល់នូវមូលហេតុអ្វីដែលនាំឲ្យមានការដកមេបញ្ជាការដែលដាក់ចេញនូវយុទ្ធសាស្ត្រនិងការបញ្ជាប្រយុទ្ធនៅក្នុងខេត្ត Donetsk នោះឡើយអដាមស្នេហ៍ឯក Yuri Sodol ទើបត្រូវបានដំឡើងឋានៈខ្ពស់ជាមេបញ្ជាការបញ្ជាកងកម្លាំងរួម Joint Force ទាំងកម្លាំងជើងគោកជើងទឹកនិងជើងអាកាសប្រមាណពី4ខែមុនមកនេះបន្ទាប់ពីលោកអដាមស្នេហ៍អូលេកសាន់សៀរស្គីត្រូវបានតែងតាំងជាអគ្គមេបញ្ជាការកងទ័ពសេចក្តីរាយការណ៍បានបង្ហាញថានៅប្រមាណម៉ោងមុនការដកមេបញ្ជាការកងកម្លាំងរូបនោះគឺមានប្រធានសេនាធិការកងពលអាសូវលោកវរៈស្នេហ៍តូបូកដានក្រូទេវិចដែលបានដាក់ពាក្យប្តឹងទៅការិយាល័យស៊ើបអង្កេតរដ្ឋState Bureau of Investigation SBI ចោទប្រកាន់ថាឧត្តមស្នេហ៍ Yuri Sodol ដែលបញ្ជាការប្រយុទ្ធនៅក្នុងខេត្ត Donetsk បានធ្វើឲ្យទាហានក្រៅបង្គាប់របស់ខ្លួនស្លាប់ជាច្រើនស្លាប់ជាងឧត្តមស្នេហ៍របស់រុស្ស៊ីនោះទៅទៀតលោក Bohdan Krotevich បានសរសេរទៀតថាលោកឧត្តមស្នេហ៍ឯក Yuri Sodol នោះក៏មិនត្រូវបានគេស៊ើបអង្កេតលើរឿងធ្វើឲ្យបាត់បង់ទឹកដីនៅក្នុងតំបន់និងទីក្រុង
នឹងការធ្វើឲ្យបាត់បង់ទាហានអ៊ុយក្រែនជាច្រើនពាន់អ្នកនោះឡើយលោកបូដាន់ក្រូទេវិចបាននិយាយទៀតថាទាហានក្រុមបង្កប់បានស្អប់ខ្ពើម្ដំសេនីយូរីសូដលនោះយ៉ាងក្រៃលែងពាក្យត្អូញត្អែររបស់លោកបូដាន់ក្រូទេវិចតាមបណ្ដាញសង្គម Telegram មានការចូលមើលចំនួន800,000លើកភាពត្អូញត្អែរទាំងនោះហើយបាននាំឲ្យមានការផ្លាស់ប្ដូរមេដឹកនាំមេបញ្ជាការថ្មីប្រធានសេនាធិការកងពលអាសូវលោកបូដាន់ក្រូទេវិចបានសរសេរសម្ដែងក្តីរីករាយចំពោះការតែងតាំងលោកឧត្តមសេនីយ៍ឯកអង់ឌ្រីណាតូវជំនួសអតីតមេបញ្ជាការចាស់ដោយនិយាយថាមេបញ្ជាការថ្មីនោះគឺជានាយទាហានម្នាក់ដែលស័ក្តិសមនឹងទទួលបានការដឹកនាំបញ្ជាការប្រយុទ្ធនៅលើសមរភូមិខេត្តដូណេតស្ចាប់តាំងពីមានសង្គ្រាមឈ្លានពានពេញទំហឹងខែកុម្ភៈឆ្នាំ2022ឧត្តមសេនីយ៍ឯកយូរីសូដុលត្រូវបានចាត់តាំងលើកិច្ចការពីក្រុងម៉ារីយូប៉ូលនិងសមរភូមិក្បែរក្រុងវុលណូវាការបស់អ៊ុយក្រែនភាគខាងកើតប៉ុន្តែទីតាំងក្រុងទាំងពីរកន្លែងត្រូវបានរុស្ស៊ីចូលកាន់កាប់និងគ្រប់គ្រងបានទាំងអស់ឧត្តមសេនីយ៍ឯកយូរីសូដុលត្រូវបានដំឡើងជាមេបញ្ជាការកងកម្លាំងរួម Joint Force Commander នៅក្នុងខែកុម្ភៈឆ្នាំ2024ក្នុងពេលដែលលោក Oleksandrsky ត្រូវបានតែងតាំងជាអគ្គមេបញ្ជាការកងទ័ពរបស់អ៊ុយក្រែនសេចក្តីរាយការណ៍ខ្លះបាននិយាយសង្ស័យថាការបណ្ដេញចេញឧត្តមសេនីយ៍ឯកយូរីសូដុលនោះទំនងនឹងអាចប៉ះពាល់ដល់លោកអូលេកសាន់សៀរស្គីដោយសារតែមានទាហានខ្លះមិនចូលចិត្តរូបលោកបន្ទាប់ពីមានការបណ្ដេញអគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនលោកឧត្តមសេនីយ៍វ៉ាលេរីសារុស្នីកាលពីខែកុម្ភៈនោះមកមិនមានសេចក្តីរាយការណ៍បញ្ជាក់ថាតើឧត្តមសេនីយ៍ឯកយូរីសូដុលដែលធ្លាប់បញ្ជាលើកងកម្លាំងថ្មើរជើងក្នុងខេត្តទាំង4ដែលរុស្ស៊ីបានកាត់ជាទឹកដីរណបនោះនឹងត្រូវមានភារកិច្ចថ្មីឬត្រូវតែងតាំងអ្វីសារជាថ្មីវិញនោះឡើយដំណើរទស្សនកិច្ចរបស់លោក Zelensky នៅ Donetsk គឺជាការលើកទឹកចិត្តទៅហ៊ានក្នុងដំណើរទស្សនកិច្ចដោយស្ងាត់ស្ងាត់ចុះសាកសួរសុខទុក្ខទៅហ៊ានសមរភូមិមុខនៅក្នុងខេត្ត Donetsk នេះលោក Zelensky បាទទោះបីជាមិននិយាយចំចំអំពីមូលហេតុដែលមានការដកមេបញ្ជាការកងពលលោកឧត្តមសេនីយ៍ឯកយូរីសូដុលនោះក៏ដោយប៉ុន្តែលោកបាននិយាយបង្ហាញថាលោកមានភាពតឹងតែងចំពោះមន្ត្រីណាដែលលោកសង្ស័យថាបានគេចពីតួនាទីរបស់ពួកគេលោកបានប្រាប់ទៅហ៊ានអ៊ុយក្រែននៅទីនោះទៀតថានៅពេលដែលបានវិលត្រឡប់ទៅរដ្ឋធានីគៀវវិញលោកនឹងនិយាយចំពោះមន្ត្រីណាដែលនឹងត្រូវនៅទីនេះនិងមន្ត្រីដទៃណាដែលត្រូវឋិតក្នុងតំបន់ក្បែរសមរភូមិលោក Zelensky បានថ្លែងបន្តថាលោកមានការភ្ញាក់ផ្អើលណាស់ក្រោយបានដឹងថាមានមន្ត្រីពាក់ព័ន្ធមួយចំនួនមិនបានមកទីនេះរយៈពេល6ខែឬច្រើនជាងនេះលោកបានថ្លែងប្រាប់ទៅហ៊ានអ៊ុយក្រែននៅទីនោះទៀតថាវានឹងមានកិច្ចសន្ទនាដ៏មឹងមាត់មួយហើយខ្ញុំនឹងធ្វើសេចក្តីស្នើដល់សមរម្យពាក់ព័ន្ធនឹងពួកគេទាំងឡាយនោះស្ថានភាពប្រយុទ្ធលើសមរភូមិនៃភាគខាងកើតអ៊ុយក្រែនបានវិវត្តប្រែប្រួលគួរឲ្យកត់សម្គាល់ក្នុងរង្វង់ឆ្នាំ2023គ្រាដែលអ៊ុយក្រែនមានកម្លាំងទាហានជាមួយនឹងក្របរំសេវនិងឧបករណ៍យោធាច្រើនគ្រប់គ្រាន់នោះ
អ៊ុក្រែនបានបើកការវាយលុក counter offensive របស់ខ្លួនដើម្បីចង់ដណ្ដើមយកទឹកដីវិញប៉ុន្តែប្រតិបត្តិការនោះមិនបានទទួលជោគជ័យដូចតាមការរំពឹងទុកឡើយក្នុងពេលនោះទៀតគ្រាដែលអ៊ុក្រែនត្រៀមធ្វើការវាយលុកជាបន្តថែមទៀតក្នុងរដូវត្រជាក់ចុងឆ្នាំ2023បន្ថែមទៀតនោះស្រាប់តែស្ថានភាពពិភពលោកបានប្រែប្រួលដោយសារតែមានការផ្ទុះសង្គ្រាមថ្មីមួយនៅមជ្ឈមបូព៌ាពិភពលោកបានងាកខ្លាំងទៅកាន់តំបន់មជ្ឈមបូព៌ាដោយធ្វើឲ្យអ៊ុក្រែនប្រឈមនឹងការខ្វះអាវុធនិងគ្រាប់បំសេវរុស្ស៊ីនៅពេលនោះបានចាប់ផ្ដើមធ្វើសកម្មភាពវាយលុកមកវិញជាមួយការដណ្ដើមបានយកទឹកដីជាច្រើនទៀតក្រុងគន្លឹះអាឌីវកានៃខេត្តដូណេតស៍ដែលអ៊ុក្រែនបានរក្សាកាន់កាប់ជាយូរឆ្នាំត្រូវរុស្ស៊ីបានវាយចូលកាន់កាប់យកនៅក្នុងខែកុម្ភៈឆ្នាំ2024រុស្ស៊ីបានថ្លែងអួតអាងថាកងកម្លាំងរបស់ខ្លួនបានវាយកាន់កាប់យកទឹកដីទំហំជាង400គីឡូម៉ែត្រក្រឡារបស់អ៊ុក្រែនក្នុងរយៈពេលតែ3ខែដើមឆ្នាំ2024ដែលនាំឲ្យទំហំដីកាន់កាប់របស់រុស្ស៊ីពង្រីកមកភាគខាងលិចប្រទេសរបស់ខ្លួននោះមានទំហំសរុប100ពាន់គីឡូម៉ែត្រក្រឡាដែលស្មើនឹង 1/5 នៃទឹកដីអ៊ុក្រែនទាំងមូលនៅក្នុងខែមេសាឆ្នាំ2024សហរដ្ឋអាមេរិកបានអនុម័តកញ្ចប់ថវិកា $61,000,000នៃជំនួយយោធាមកឲ្យអ៊ុក្រែននៅជាមួយគ្នានោះសហរដ្ឋអាមេរិកនិងប្រទេសនៃអង្គការ NATO ថែមទាំងបើកសិទ្ធឲ្យអ៊ុក្រែនអាចប្រើប្រាស់អាវុធជំនួយដើម្បីធ្វើការវាយប្រហារដាក់លើគោលដៅសំខាន់ចាំបាច់នៅលើទឹកដីរុស្ស៊ីថែមទៀតនៅថ្ងៃទី15និង16មិថុនាឆ្នាំ2024អ៊ុក្រែនក្រោមការជួយជំរុញនៃក្រុមប្រទេសលោកខាងលិចបានរៀបចំកិច្ចប្រជុំកំពូលស្ដីពីសន្តិភាពអ៊ុក្រែនដែលមានការចូលរួមពីប្រទេសនិងបណ្ដាអង្គការនានាប្រមាណ90ប្រទេសបាទទោះបីជាកិច្ចប្រជុំកំពូលនោះមិនមានការចូលរួមពីប្រទេសសំខាន់ៗមួយចំនួនដូចជារុស្ស៊ីចិននិងប្រេស៊ីលក្ដីគណៈប្រទេសចូលរួមដទៃទៀតដូចជាឥណ្ឌាឥណ្ឌូនេស៊ីអាហ្វ្រិកខាងត្បូងប្រទេសមិចស៊ីកូអារ៉ាប៊ីសាអូឌីតប្រទេសអារ៉ាប់អេមីរ៉ាតប្រទេសអាក់មេនីបារ៉េននិងប្រទេសថៃជាដើមមិនបានចុះហត្ថលេខាលើឯកសារប្រឆាំងនឹងរុស្ស៊ីក៏ដោយប៉ុន្តែកិច្ចប្រជុំកំពូលនោះត្រូវបានអ៊ុក្រែនចាត់ទុកថាវាជាជោគជ័យមួយរបស់ខ្លួនដែលអាចនាំឲ្យពិភពលោកបានបែរមុខងាកមករកអ៊ុក្រែនវិញក្រោយពេលជាច្រើនខែបន្ទាប់ពីស្ថានភាពធ្ងន់ធ្ងរនៅមជ្ឈមបូព៌ានោះបានទាញឲ្យអ៊ុក្រែនស្ទើរតែឯកោទៅហើយនោះអ៊ុក្រែនក្នុងពេលដែលទើបបានស្ដារមុខមាត់លើផ្នែកការទូតបានមកវិញត្រូវគេរាយការណ៍នៅការរៀបចំជាជំហានដើម្បីការត្រៀមកម្លាំងសាជាថ្មីសហភាពអឺរ៉ុបនៅថ្ងៃប្រហោះទី27មិថុនាបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិសុខជាមួយប្រធាននាយកប្រៃអ៊ុក្រែនលោក Volodymyr Zelensky ដែលជាកិច្ចព្រមព្រៀងសន្យាថាបន្តផ្តល់អាវុធការបណ្ដុះបណ្ដាលយោធានិងជំនួយផ្សេងទៀតដល់ទីក្រុងគៀវសម្រាប់ច្រើនឆ្នាំខាងមុខនេះកិច្ចព្រមព្រៀងនេះនឹងដាក់ចេញនូវការបដិញ្ញាចិត្តរបស់សហភាពអឺរ៉ុបក្នុងការជួយអ៊ុក្រែនលើវិស័យចំនួន9នៃគោលនយោបាយការពារនិងសន្តិសុខដែលរួមមានការផ្តល់អាវុធការបណ្ដុះបណ្ដាលយោធាកិច្ចសហប្រតិបត្តិការលើផ្នែកឧស្សាហកម្មការពារជាតិនិងការដោះមីនប៉ុន្តែជាមួយនឹងភាពរលូនលើការងារការទូត
អ៊ុយក្រែនត្រូវគេរាយការណ៍ជាញឹកញាប់អំពីទាហានបាក់ស្មារតីដោយសារតែការរុះរើថ្នាក់ដឹកនាំមន្ត្រីយោធាជាច្រើនដងពេកនិងក៏មានការរិះគន់ពីសមាជិកសភាដល់មន្ត្រីយោធារបស់អ៊ុយក្រែនផងដែរក្នុងការតែងតាំងមេបញ្ជាការថ្មីចុងក្រោយនេះលោក Zelensky មិនបានពន្យល់ក្បោះក្បាយនៅមូលហេតុដែលជាប់ពាក់ព័ន្ធឡើយដែលលោកគ្រាន់តែបញ្ជាក់តាមសារវីដេអូកាលពីថ្ងៃពុធថាកាតព្វកិច្ចរបស់លោកឥណ្ឌាមសេនីយ៍ Andrey Natov គឺមានដូចតទៅនេះត្រូវកំទេចទាហាននៅរុស្ស៊ីជាពិសេសត្រូវការពារជីវិតទាហានឲ្យបានច្រើនបំផុតដែលអាចធ្វើទៅបាននៅជាមួយគ្នានេះដែរសមាជិកសភាអ៊ុយក្រែនលោកស្រី Mariana Bezula នៃគណៈកម្មាធិការការពារជាតិរបស់សភាបានហៅឥណ្ឌាមសេនីយ៍ Yuri Sodol ដែលត្រូវបានគេបណ្ដេញចេញពីតំណែងថាជាឧក្រិដ្ឋជនសមាជិកសភាអ៊ុយក្រែនរូបនេះបានសរសេរចោទឥណ្ឌាមសេនីយ៍ Yuri Sodol នោះតាមប្រព័ន្ធបណ្ដាញសង្គមនិងសមាជិកសភាអ៊ុយក្រែនរូបនោះទៀតបានអំពាវនាវឲ្យលោក Oleksandr Sirsky លាលែងចេញពីតំណែងផងដែរអ៊ុយក្រែនកំពុងថាត់ក្នុងស្ថានភាពរៀបចំខ្លួនសារជាថ្មីឡើងវិញដើម្បីបើកយុទ្ធនាការវាយប្រហាររុស្ស៊ីដណ្ដើមយកទឹកដីប៉ុន្តែបើទំនាស់រវាងមេបញ្ជាការនិងកងទ័ពត្រូវគេឃើញតែងកើតមានជាញឹកញាប់ជាមួយនឹងការរិះគន់ពីសមាជិកសភាថែមទៀតនេះតើអ៊ុយក្រែននឹងត្រូវដោះស្រាយបញ្ហានេះដោយរបៀបណា